ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមានSamsung Flip 5មួយគ្រឿងពុកម៉ែបងប្អូនដែលវាមានបញ្ហាជាប់ Google account ហើយសម្រាប់ការដោះ Google account នេះក៏វារៀងសាំញ៉ាំបន្តិចដែរពុកម៉ែបងប្អូនក៏ប៉ុន្តែដំណោះស្រាយនេះគឺយើងធ្វើការដោះវាបានណាពុកម៉ែបងប្អូនហ្នឹងហើយពុកម៉ែបងប្អូនឥឡូវយើងកុំឲ្យរងចាំយូរយើងទៅទស្សនាអំពីវីដេអូធ្វើទាំងអស់គ្នាមុននឹងទស្សនាវីដេអូពុកម៉ែបងប្អូនកុំភ្លេចជួយចុច Subscribe Channel មួយផង Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយទៀតសម្រាប់ការដោះSamsung Flip 5នេះពុកម៉ែបងប្អូនយើងត្រូវមានខ្សែ USB ធម្មតាយើងហ្នឹងយើងយកមកកាត់ឲ្យចេញសរសៃខាងក្នុងវាអញ្ចឹងពុកម៉ែបងដូចនៅក្នុងវីដេអូអញ្ចឹងហើយបន្តមកគឺយើងផ្សារខ្សែ2ចូលគ្នាណាផ្សារខ្សែដែលពណ៌ដូចនៅក្នុងវីដេអូហ្នឹងគឺយើងផ្សារចូលគ្នាមកហើយសម្រាប់ខ្សែខ្លះទៅវាមានពណ៌ផ្សេងនឹងដែរតែវាស្តៀងហ្នឹងពុកម៉ែបងវារៀងចាស់រៀងខ្ចីអញ្ចឹងណានេះពុកម៉ែបងពេលដែលយើងផ្សារខ្សែ2ហ្នឹងផ្គូបចូលគ្នាពុកម៉ែបងណាបញ្ជាក់ណាពុកម៉ែបងផ្សារខ្សែទាំងពីរហ្នឹងផ្គូបចូលគ្នាតែហ្មងណាយើងអត់បាច់កាត់ទេយើងគ្រាន់តែយកក្បាលមាន់យើងទៅអុចខ្សែទាំងពីរហ្នឹងឲ្យវាជាប់គ្នាមកដូចខ្សែដែលមាននៅក្នុងវីដេអូណាពុកម៉ែបងហើយសម្រាប់ការដោះវាយើងត្រូវការប្រើប្រាស់ tool សម្រាប់ដោះដែរណាពុកម៉ែបងគឺយើងត្រូវការប្រើប្រាស់កម្មវិធី Unlock Tool សម្រាប់ធ្វើការដោះ model នេះពុកម៉ែបងឥឡូវយើងដោតខ្សែយើងចូលទៅក្នុងកុំព្យូទ័រហើយណាយើងចាប់ផ្ដើមបិទទូរស័ព្ទយើងមកយើងធ្វើការបិទទូរស័ព្ទយើងដើម្បីឲ្យវារលត់ម៉ាស៊ីនសិនពុកម៉ែបងណាយើងបិទសិនមកពេលដែលពុកម៉ែបងប្អូនបិទទូរស័ព្ទហើយពុកម៉ែបងប្អូនអាចនេះចុចយកកម្មវិធីនឹងឲ្យហើយទៅណាអត់អីទេយើងចុចយកកម្មវិធី Unlock Tool ហ្នឹងហើយដាក់ Erase SOP ឲ្យហើយមកបន្តមកគឺយើងចុចវ៉ាលៀនខាងលើឲ្យជាប់យើងដោតខ្សែ USB ដែលយើងបានកែច្នៃហ្នឹងពុកម៉ែបងប្អូនយើងដោតបញ្ចូលវាទៅហើយនាទីវាពុកម៉ែបងប្អូននេះ15វិនាទីពុកម៉ែបងប្អូនពេលដែលវាបាន15វិនាទីពុកម៉ែបងប្អូនធ្វើការដកឌុយនឹងចាញ់តែម្ដងដកឌុយនឹងហើយពុកម៉ែបងប្អូនអត់ប្រើប្រាស់ឌុយនឹងដដែលណាពុកម៉ែបងប្អូនយើងយកឌុយថ្មីមួយទៀតដែរយើងអត់បានកាត់យើងយកឌុយថ្មីមួយទៀតដែលយើងអត់បានកាត់ទៅធ្វើការដោត connect ចូលក្នុងកុំព្យូទ័រយើងនៅពេលនោះកម្មវិធី Unlock Tool វានឹងស្គាល់ driver វានឹងចាប់ទូរស័ព្ទដៃមួយនេះ remove កូដដៃ auto តែម្ដងពុកម៉ែបងប្អូនវាអត់ពិបាកទេពុកម៉ែបងប្អូនគឺតែសំខាន់ពុកម៉ែបងប្អូនធ្វើខ្សែ USB ដូចនៅតាមក្នុងវីដេអូហ្នឹងហើយសម្រាប់រូបភាពគឺខ្ញុំដាក់ឲ្យមើលនៅដើមវីដេអូខ្ញុំនឹងដាក់បញ្ចូលរូបភាព USB ក្នុងការតហ្នឹងណាគឺឲ្យបងប្អូនមើលឲ្យដឹងថាគេតយ៉ាងម៉េចតែវាមិនត្រូវប្រើអីហងពុកម៉ែបងប្អូនវាប្រើតែខ្សែពីរផ្គួបចូលគ្នាហ្នឹងតោះឥឡូវអ្វីដែលយើងបន្តទៅទៀតគឺយើងចុចវ៉ាលៀនទាំង3ហ្នឹងបងប្អូនចុចឲ្យជាប់អញ្ចឹងមកដើម្បីចេញនិយាយឲ្យចុចវ៉ាលៀនខាងក្រោមមកប៉ឹកមកដើម្បីឲ្យវា reboot ម៉ាស៊ីនពុកម៉ែបងណាវា reboot ម៉ាស៊ីនហើយបន្តមកគឺយើងធ្វើការរងចាំពុកម៉ែបងណាគឺមិនយូរប្រហែលទេនៅកន្លែងហ្នឹងយើងធ្វើការរងចាំសិនទៅមកឥឡូវការរងចាំយើងបានមកដល់ហើយពុកម៉ែបងនៅដំណាក់កាលនេះវាអស់លែងខ្វល់អីទៀតទេពុកម៉ែបងអ្វីដែលយើងត្រូវធ្វើបន្តទៅទៀតយើងត្រូវចុច activate វាណាយើងគ្រាន់តែចុច start ចុចកន្លែងហ្នឹងទៅតាមវាហ្នឹងមកហើយកន្លែងនេះពុកម៉ែបងប្អូនយើងដាក់កូដ Wi-Fi យើងមកណាសម្រាប់ពុកម៉ែបងប្អូនមាន internet sim យើង activate ដោយ internet sim ក៏បានដែរអត់អីទេត្រង់ចំណុចហ្នឹងណាវាមិនសំខាន់អីទេបន្តមកគឺយើងធ្វើការរងចាំគឺយើងយកកន្លែងនេះទៀតមកសម្រាប់ការ activate វានេះគឺអត់បញ្ហាអីទេពេលដែលយើង activate អត់បានយើងអាចបកក្រោយយើងធ្វើម្ដងទៀតបានពុកម៉ែបងប្អូនអញ្ចឹងសម្រាប់កន្លែងនេះពុកម៉ែបងប្អូនអាចចុចលេងខ្លួនឯងក៏បានអាចទស្សនាតាមវីដេអូខ្ញុំក៏បាននេះគឺវាចាញ់ skip ហើយពុកម៉ែបងប្អូនពេលដែលវាចាញ់ skip នៅកន្លែង sign up Google account ហ្នឹង sign out Google ពេលដែលវាចេញ skip នៅកន្លែង login កន្លែង account ហ្នឹងគឺវាមានន័យថា Google account យើងបានដាច់ហើយពុកម៉ែបងប្អូនណាគឺអត់មានបញ្ហាអីទេណាយើងរងចាំបន្តទៀតទៅដើម្បីទៅទស្សនាការធ្វើហ្នឹងតើវាបានជោគជ័យ 100% អត់
តែមកដល់ចំណុចនេះយើងបានជោគជ័យសឹងនឹង 100% បងគឺ Google account គឺវាបាន clear ចេញបាត់ហើយអ្វីដែលយើងនៅធ្វើហ្នឹងគឺយើងនៅ activate ម៉ាស៊ីនឲ្យវាដល់មនុយវាទេអាហ្នឹងចុច next ទៀតមកបងណាយើងចុច next ទៅតាមអ្វីដែលវាទានណានេះពុកម៉ែបងប្អូនអញ្ចឹងសម្រាប់ការដោះ Google account flip file របស់យើងគឺមានតែប៉ុណ្្នឹងទេសម្រាប់ពុកម៉ែបងប្អូនដែលអត់ទាន់បានចុច subscribe ជួយ subscribe channel មួយផង follow page like share ដើម្បីជួបគ្នានៅវីដេអូក្រោយអរគុណជំរាបលា